ាទសុស្ដីចាសុស្ដីបាទហៅសាយសូមធ្វើខ្លួនប្លែកម្ដងណែតប៉ែកញ្ចាស់ស្មើនេះហើយទៅមកពីណាញីមកវិញខ្ញុំទៅតែមកលេខអុកទីតាអញ្ចឹងក៏ប្រច័នដែរព្រលឹមតើប្រឡងថ្ងៃណាថ្ងៃគិតតែពីអុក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 គ្មានថ្ងៃឈប់ទេអីបងឯងឆ្លោអីមកញ៉ាំទាំងអស់ណែវ៉ៃកញ្ចាំងមកណែតែមកពីណាណែវ៉ៃកញ្ចាំងមកណែតែមកពីណាអាភៀនកញ្ចាឬមានស្រីអាភៀនកញ្ចាឬមានស្រីសុំតងមកវាកុំខឹងនឹងខ្ញុំអីណែសុំតងមកវាកុំខឹងនឹងខ្ញុំអីព្រោះខ្ញុំជាប់ដៃទៅលេងអង្គព្រោះខ្ញុំជាប់ដៃទៅលេងអុកត្រីសាញ់វ៉ៃវ៉ៃមិនដែររងទុកមិនដែររកទុកមួយថ្ងៃមួយថ្ងៃគត់តែអុកមួយថ្ងៃមួយថ្ងៃគត់តែអុកយីថ្ងៃនេះមកវាបាទនួយស្លោស្លុងណែថ្ងៃនេះមកវាបាទនួយស្លោស្លុងឆ្ងាញ់ត្រីកូនអូឆ្ងាញ់អូចាឆ្ងាញ់ត្រីកូនអូឆ្ងាញ់អូចាខ្ញុំឈុំលេងហើយមកវាមេតាខ្ញុំឈុំលេងហើយមកវាមេតាបងទៅធ្វើការហើយណាស្រីបងទៅធ្វើការហើយណាស្រីបាទធ្វើអញ្ចឹងទៅផ្ទើថាប្តីបាទធ្វើអញ្ចឹងទៅផ្ទើថាប្តីមកស្រាប់ថ្មីថ្មីឆៃតាមចិត្តមកស្រាប់ថ្មីថ្មីឆៃតាមចិត្តមកវាឯងកុំកាយពេកម្លេះមិនឯងគិតគូរដល់ប្រពន្ធទេបងឯងណាតិចគិតបងតរោហើយតរោក្រៅផ្ទះហ្នឹងអាខ្វាយត្រីសំណាញ់មួយនៅក្រោយផ្ទះបានកែបក៏យកដែរត្រីសាញ់វៃវៃមិនដែររកទុកត្រីសាញ់វៃវៃមិនដែររកទុកមួយថ្ងៃមួយថ្ងៃកិនតែអុកមួយថ្ងៃមួយថ្ងៃកិនតែអុកយីថ្ងៃនេះមកវាបាទនួយស្លោស្លុងណែថ្ងៃនេះមកវាបាទនួយស្លោស្លុងឆ្ងាញ់ត្រីកូនអងឆ្ងាញ់អោចាឆ្ងាញ់ត្រីកូនអងឆ្ងាញ់អោចាខ្ញុំឈុំលេងហើយមកវាមេតាណែខ្ញុំឈុំលេងហើយមកវាមេតាបងទៅធ្វើការហើយណាស្រីបងទៅធ្វើការហើយណាស្រីបាទធ្វើអញ្ចឹងទៅផ្ទើថាប្តីបាទធ្វើពេលម៉ែប្រពន្ធអើយយ៉ាត់បងខ្លាចជំសាយចាអរគុណ